ខ្ញុំបាទលោកបុនធឿនបាទរួមជាមួយនឹងក្រុមការងារសូមជម្រាបសួរប្រិយមិត្តអេខេយូជាទីមេត្រីដែលកំពុងទស្សនាការផ្សាយផ្ទាល់អាដាមលោកថាសមាជិកអត់ដល់ក្រុមសាពីរូបនឹងផ្ដល់យោបល់បាទរួមជាមួយនឹងក្រុមការងាររបស់លោកបាននាំយកអំណោយនិងថវិកាជូនទៅដល់កីឡាករបុនអំទុកបន្តិចទៀតលោកអ្នកនឹងបានស្ដាប់បទសម្ភាសន៍ក៏ដូចជាទស្សនានិងទិដ្ឋភាពនៃការចែកអំណោយរបស់អាដាមលោកថាវិជាមួយនឹងខ្ញុំបាទលោកបុនធឿនជាបន្តបន្ទាប់ដូចតទៅបុណ្យជាតិអំទូកស្ពះនៅខែនេះប្រជាជនជាតិកម្ពុជាអញ្ចឹងខ្ញុំបកណាខ្ញុំដូចជាប្រជាពលរដ្ឋទាំងក្នុងទាំងក្រៅប្រទេសតែតែមានចិត្តរំភើបរីករាយអត់ឧបមាដែលបានមកទស្សនានៅបុណ្យជាតិដល់10នៃប្រជាជនជាតិកម្ពុជាបាទថ្ងៃទី1អំទូកស្ពះខែនេះប្រជាជនជាតិកម្ពុជាអញ្ចឹងខ្ញុំបកណាខ្ញុំពិតជាមានអារម្មណ៍រំភើបបាទសូមអរគុណប្រធានជនជនជាទីត្រៃបាទអាដាមនូនសផាវីបាទសមាជិកអាដាមក្រុមប្រឹក្សាពីក្រុមផ្ដោតយុបល់បាទរួមជួយនឹងការងាររបស់លោកក៏បានចែកយកនៅចំណុចអំណោយនឹងថាវិការពិធីបុណ្យអំទុកដើម្បីចែកជូនទៅដល់ក្រុមកីឡាករបាទបុណ្យអំទុកបាទយើងឃើញហើយថាមានទឹកសុទ្ធក៏ដូចជាថារបាយនឹងថាវិការផងដែរត្រៀមនឹងផ្ដល់ឲ្យចំណុចទុកក្នុងពិធីបុណ្យអំទុកថ្ងៃទី1នេះរបាយមានទឹកសុទ្ធ10បាទប្រិយមិត្តទស្សនិកជនដែលយើងបានជម្រាបជូនថាអាដាមនូនសខាវីបាទសមាជិកអាដាមព្រំប្រសាពីព្រោះនឹងផ្ដល់យោបល់បាទរួមជាមួយនឹងក្រុមការងាររបស់លោកក៏បាននាំយកទៅអំណោយបាទអនុថាវិការបាទដូចជាទឹកសុទ្ធនិងខារ៉ាបាយផងដែរបាទសូមជម្រាបផងដែរថាក្នុងមួយចំណុចទូគឺទទួលបាននៅទឹកសុទ្ធចំនួន20កេសបាទខារ៉ាបាយចំនួន2កេសនិងថាវិការចំនួន500,000រៀលផងដែរបាទប្រិយមិត្តថ្ងៃនេះមានការអបអរសាទរពីអាយដាមលួងសុខាវីទាំងអស់
បាទហើយអញ្ចឹងក្នុងថ្ងៃនេះខ្ញុំប្រកាសអធិបតីតំណាងឲ្យចំណុះទូកមកជានិសានជ័យដែលមកពីខាងវត្តខាវិររាមហើយវត្តអូគីគុំរេជីស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំហើយអញ្ចឹងសូមថ្លែងអំណរអរគុណដល់អាយ៉ាដំអង្គការងារតាមនឹងសហការីទាំងអស់ក្រុមទាំងក្រុមគ្រួសារអាចូលប្រទះពុទ្ធមង្គលពរទាំងឡាយគុណប្រការគឺអាយុវណ្ណៈសុខៈបលៈអមិត្តនិងសំណោជាពិសេសសូមអាយដំនៅក្នុងគ្រួសារទាំងអស់ហើយរត់ទទួលជាមានបានកើតការវិកុមតិចប្រជុំសុខដំរមនីទេវតាឆ្នាំចាស់ទេវតាឆ្នាំថ្មីជួយបីបាច់ហើយរសាឲ្យពរឲ្យជ័យសិរីសុខាមហាវសាចូលកើតកើតមានដល់អាយដំព្រមទាំងក្រុមគ្រួសារក្រុមការងារបង្កកិច្ចការងារអ្វីបានសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនាបានផ្កបានប្រាអ្នកនាងណាបោះស្រុកយើងទទួលជាជំនះបាទសាធុសាធុបាទគុណច្រើនហើយថ្ងៃនេះខំថាទូកគោនៅក្នុងស្រុកយើងអាគីដេចប់កំណាត់ឆ្នាក់លេខ1សាធុសាធុបាទសាធុបាទតែថាយោសាធុបាទហើយអរគុណណាស់ដោយថ្ងៃនេះអាយ៉ាដំហើយនឹងក្រុមការងារសមាជិកសមាជិកាទាំងអស់បាទលោកចំណាយពេលវេលាដ៏មានតម្លៃហើយមិនតែប៉ុណ្ណោះផងចំណាយនៅសម្ភារៈបាទហើយមានថវិកានិងហើយភេសជ្ជៈដើម្បីចូលរួមឧបត្ថម្ភគ្រប់គ្រងដល់ចំណុះទូអាគីដេសានជីទាំងមូលចឹងខ្ញុំបាទហើយណាជាគណៈកម្មការតំណាងចំនួនឲ្យចំណុះទូទាំងអស់គ្រប់ខ្លែងអំណរអរគុណយ៉ាងជ្រាលជ្រៅនិងក៏សូមលើកហត្ថាឡើងទាំងស្វេបួងសួងដល់ទស្សបារមីជាពិសេសទេវតាឆ្នាំចាស់ទេវតាឆ្នាំថ្មីបារមីដែលថែរក្សានៅឆ្វេងទៅឆាត់បាទព្រមទាំងទេវតាដែលលោកថែរក្សានៅព្រះអង្គដងកើទៅណាជួយបីបាច់ថែរក្សាដំណើរនៃជីវិតរបស់អាយ៉ាដំក៏ជាក្រុមគ្រួសារបត្រាបត្រីសមាជិកសមាជិកាទាំងអស់ក៏សូមលោកសំប្រកបជួបប្រទះតែនឹងសម្បត្តិទាំងឡាយ3ប្រការមានសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យក៏ព្រះនិព្វានទុកសោករូបីក៏បីមានដល់ព្រះនិព្វានក៏បីគ្រាតអនាគតជាតិសូមជួបតែនឹងព្រះច្បាស់តែនឹងធម៌ស្គាល់តែល្អគ្រប់គ្រប់ជាតិទេណាសូមអនុមោទនាសុខចម្រើនដល់គ្រាទេណាអរគុណបាទបាទជើងចុះបាទអរគុណច្រើនចង់ស្គាល់ព្រះនិព្វានអាចបាទបញ្ហាថ្មីនៃទីអីចង់អស់ផលមកបានបាទអរគុណអរគុណណាបាទអរគុណច្រើនដែលបានឲ្យលេខតំណាក់តំណងបាទអរគុណបាទជើងសុខភាពល្អទេណាបាទហើយយើងនៅ6ទូកទៀតបងណានឹងនៅ6ទូកទៀតបាទសុខសប្បាយយើងបាទសុខសប្បាយទាំងអស់គ្នាសុខប្រចាំខែសាធុសាធុបាទជាយោគណេសិនជ័យជាយោគណេសិនជ័យជាយោគណេសិនជ័យជាព្រះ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 អង្គឯងបាទអរគុណចា៎បាទអរគុណជោគជ័យទេណាបាទអរគុណអរគុណពេលទៅដែលជិនទីដែលកំពុងទេសនាការផ្សាយតរបស់ ATU បាទមួយនេះបន្តទៅតាមទេសនានៅជាបាក់ជួបជាមួយនឹងក្រុមការតបនបន្ទុកអភិវឌ្ឍន៍សានជ័យដែលអាដាមនួនសខាវីលោកបាននាំមកនៅអំណោយក៏ដូចជាថវិកាជូនទៅដល់ក្រុមកីឡាកបនបន្ទុកបាទដូចយើងបានជម្រាបអញ្ចឹងថាក្នុងមួយទូកគឺទទួលបានទឹកសុទ្ធចំនួន20កែសបាទខារ៉ាបៅចំនួន2កែសបាទរីឯថវិកាចំនួន50ម៉ឺនរៀលផងដែរបាទប្រិមិត្តបាទប្រិមិត្តទូនៃជនឥឡូវនេះលោកក៏នៅតែបន្តនឹងការចូលរួមចំណាយក្នុងការផ្ដល់ជាអំណោយទៅដូចជាថវិកាទៅដល់ក្រុមកីឡាករប៉ុណ្ណឹងទូផងដែរបាទបាទយើងបានអស់ហើយ
បាទអរគុណបាទប្រិមត្តជននិជនឥឡូវនេះយើងសូមបញ្ជាក់ម្ដងទៀតថាអាដាមនុនខាវីក៏លោកបានអញ្ជើញមកដល់ទូកផ្សេងទៀតបាទគឺទូកកនខេមរាមានជ័យបាទឥឡូវនេះអាដាមបានជួយមកដល់ហើយបាទប្រិមត្តទៅដល់ទូកដូចយើងបានជម្រាបចឹងថាក្នុងមួយទូកទទួលបាននៅទឹកសុទ្ធចំនួន20កែបាទខារបៅចំនួន2កែនិងថាត់ការចំនួន54រៀលបាទប្រមាណណាយុបាទបាទអរព្រះបាទបាទឥឡូវនេះអាដាមក៏ដូចជាសាររបស់គាត់បានជួយមកដល់អតិថិជនដែរថាប្រិមិត្តនេះឃើញហើយជួយតាមបាញ់ដាក់មានសារអរិយវត្តរបស់ខាងខាងសុខឯកដាក់នៅព្រះអង្គគឺជាសាសាបិលាចន្ទាគមាខាងនេះទៀតយុបណ្ណតិយៈលក្ខណៈសត្វទៅតាមលោកទីខាងក្រានព្រះបាទអាយតាមនៅជាទីនេះឯកជាយានាក្នុងខាងដាច់ចូលទីឯកណាទីយ៉ាងតាពោធិយមូលីតាជាណាននបត្តិនៅឯបានស្មានយោហើយយ៉ាងទីយ៉ាងណាលើអបារាជកបាលឡើងទៅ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 ថាប្រើអត់ទៅទៅពុទ្ធិអណាំបាទតោប្រមាសិទ្ធិជនអត្តរកម្មកលាយរូបាសង្ឃៈតាមសុខណោតមកតាមសុខយថាប្រោនសត្វជាទីឡង់តាយកម្មមយជាកម្មជាទីឡង់ជាទីឡង់មនោកម្មផលិតទេជាណាជាទីឡង់កត្វានលផតតកេតជាទេជាហោតបស្យ៉ាងសុណានសឡាំងទូកានគួរគឺជាចំណានដល់អរគ្រប់យ៉ាងចំលះដល់ឯកតំនឹងជួយសូមអរគុណលោកទីតុកទីប្រាអាយុបានហើយរាមិតាហេមរាមានជ័យហេមរាមានជ័យអោអោណោយទីអាយដំនុវុឌ្ឍសុខសាវីអាយដំក្រុមរដ្ឋាភិបាលគ្រូយបល់$100,000កាត់ដុល្លារចោលហើយយើងឲ្យច្រឡំ500,000 ដុល្លារអត់បានឯងអមជោគជ័យចូល500,000 ដុល្លារអត់ទេ500,000រៀលបាន500,000 ដុល្លារវិញជួយទៀតទុកតនទុកអីបាទបាទយើងឯងអមអត់ចង់នឹងទុកងោទុកងោទុកតែអសរខែបងមិនទុកហើយងោនឹងងោអូនេះប្រហែលទូនេះបាទឥឡូវនេះយើងសូមបញ្ជាក់ម្ដងទៀតថាអត្រងកីឡាករទូកងោបាទខេមរាមានជ័យក៏បានទទួលនៅខាងការពីអាណាចក្រនេះក្រុមការងារខាងកម្ពុជានឹងថាបាទក្នុងនោះមានទឹកសុទ្ធជារបស់ទីក្រុងនៅខាងបើចំនួនទីចេះដែរបាទបាទធ្វើការនេះខាងទីខោនោះអរគុណប្រិយមិត្តជនជាតិអរគុណអរគុណដល់ប្រជាជនទីការនេះយើងស្រង់ស្កាត់ទាំងពីររូបមកទីបាទទាំងទីប្រិយមិត្ត